ៅភ្លេងនៅភ្លេងនៅ smart ភ្លេង app ផងថ្ងៃទីមាននៅក្នុងភ្លេង app ថ្ងៃទី30បាត់ហ្នឹងណាស់អានេះមកចង់ចាក់ឲ្យអ្នកទាំងអស់គ្នាស្ដាប់មិនតិចព្រោះគាត់ផ្លេកទំធើអសមិញយើងតំណងណែចំណែនអ្នកទាំងអស់នេះចូលចិត្តអត់តាLoi, loi, loi, loi.